ទឹកផៃឈើហុនលីរសជាតិកូលេននិងរសជាតិខ្សែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ 2 ពាន់តែប៉ុណ្ណោះសម្រាប់ដំណងទូរស័ព្ទលេខ0903 786 6666ខ្ញុំមិនចាំបាច់លាក់ពាក្យអាយុប៉ុន្តែ